ជាតស្សនិកជនជាទីមេត្រីសូមបន្តមកទទួលជ្រាបអំពីព័ត៌មានថ្មីមួយគឺប៉ែប៉នទៅនឹងក្រុមហ៊ុន Game Immersive និងក្រុមហ៊ុន Netflix បានចាប់ដៃសហការគ្នាដើម្បីបង្កើតកន្លែងលេង Game ដែលដក់ស្រង់ចេញពីរឿង Squid Game គណៈទីតាំងទាំងនោះនឹងចាប់ផ្ដើមមាននៅក្នុងទឹកដីសហរដ្ឋអាមេរិកនិងจักรភពអង់គ្លេសនាពេលខាងមុខនេះយោងតាមគេហទំព័រ Variety បានរាយការណ៍ថាក្រុមហ៊ុន Game immersive នឹងក no you no ្រុមហ៊ុន Netflix បានចាប់ដៃសហការគ្នាបង្កើតទីតាំងលេង game បែបមនុស្សពិតដែរដកស្រង់ចេញពីរឿង Squid Game ពលគឺនឹងអនុញ្ញាតឲ្យមានអ្នកចូលលេងចន្លោះពី2ទៅ6នាក់ប្រគួតគ្នាក្នុង game ជាច្រើនប្រភេទដូចជាភ្លើងក្រហមភ្លើងខៀវនិង game Spin កញ្ចក់ខណៈជំហានដំបូងគឺ game នេះនឹងទៅដល់តែក្ដីសាររដ្ឋអាមេរិកនិងចក្រភពអង់គ្លេសនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន NME នៅថ្ងៃទី3ខែសីហាឆ្នាំ2020 22 <m> ក្រុមហ៊ុន Game Immersive Gamebox នឹងប្រើប្រាស់បច្ចេកវិទ្យា Motion Sensing និង Touch Screen នៅក្នុងបន្ទប់ឆ្លាតវៃ Digital ដើម្បីបង្កើតបទពិសោធន៍នៃការលេង Game ការលេង Game បែបជីវិតពិតៗនេះគឺមិនសូវមានគ្រោះថ្នាក់ដូចក្នុងរឿងទេ ប្រុសអ្នកលេងនឹងបတ်បង់ជីវិតបែបសប្បនិម្មិតនៅពេលដែលពួកគេបរាជ័យក្នុងហ្គេមអ្នកលេងដែលទទួលបានជោគជ័យក៏នឹងឈ្នះប្រាក់បែបសប្បនិម្មិតនៅពេលឆ្លងកាត់បានជោគជ័យរាល់វគ្គនេះមួយនេះមួយនិយោប្រតិបត្តិរបស់ក្រុមហ៊ុន Game Immersive បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាដើម្បីរំលឹកទៅដល់ភាពយន្តដែលមានប្រជាប្រយ Ệ ជន៍ខ្លាំងលើ Netflix ក្រុមហ៊ុននឹងបដាល់ជូននៅបទពិសោធន៍ជាច្រើនផ្សេងទៀតដើម្បីផ្សារភ្ជាប់ជាមួយនឹងរឿង Squid Game គូជំរាបផងដែរថាកម្ពុជាក្រុមហ៊ុន Immersion ត្រូវបានកំណត់ឲ្យដំណើរការនៅ9ទីតាំងក្នុងទឹកដីសហរដ្ឋអាមេរិកនិងจักรភពអង់គ្លេសចំនួន4ទីតាំងដែលគ្រោងនឹងដំណើរការនៅថ្ងៃទី21ខែកញ្ញាហ្គេមនឹងមានរយៈពេល60នាទីហើយនឹងដាក់កម្រិតចំពោះអ្នកលេងដែលមានអាយុចាប់ពី16ឆ្នាំឡើងទៅជាមួយនឹងតម្លៃសម្បត្តិចាប់ពីខ្ទង់25ដុល្លារអាស្រ័យទៅលើការប្រជាជននឹងទីតាំង ບໍລິីមេគົງឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងតទៅບໍລິីមេគົງឡែនផ្ដល់ជីវិតរីករាយនិងជោគជ័យនៅទីនេះ